ជំរាបសួរបងប្អូនជនរួមជាទីគោរពថ្ងៃនេះគឺជាថ្ងៃពុធ500ខែពិសាខឆ្នាំវកអត្ថស័កពុទ្ធសករាជ2560ត្រូវនឹងថ្ងៃទី25ខែឧសភាគ្រិស្តសករាជ2016នៅពេលនេះនាងខ្ញុំរស្មារីយ៉ាសូមអញ្ជើញបងប្អូនជនរួមជាតាមដានទស្សនាព័ត៌មានសង្ខេបដែលមានជាបន្តបន្ទាប់ដូចតទៅគណៈបកសង្គ្រោះជាតិនៅតែឲ្យតម្លៃខ្ពស់លើវប្បធម៌សន្តិនិកក្នុងដំណោះស្រាយនយោបាយលោកអ្នកនាងជាទីមេត្រីតាមការចុះផ្សាយរបស់គេហទំព័រមនសិការខ្មែរបានលើកឡើងឲ្យដឹងថាជាថ្មីម្ដងទៀតលោកយឹមសវណ្ណដំណើររាជគណៈបកសង្គ្រោះជាតិនិងជាអ្នកនាំពាក្យគណៈបកសង្គ្រោះជាតិបានថ្លែងប្រាប់អ្នកសារព័ត៌មាននៅថ្ងៃទី23ខែឧសភាឆ្នាំ2016ថាគណៈបកសង្គ្រោះជាតិនៅតែប្រកាន់ខ្ជាប់វប្បធម៌សន្តិនិកជាមួយនឹងគណៈបកប្រជាជនកម្ពុជាក្នុងពេលទំនាក់ទំនងនយោបាយរវាងគណៈបកសង្គ្រោះជាតិនិងគណៈបកប្រជាជនកម្ពុជាកំពុងប្រឆាននោះលោកយឹមសវណ្ណអ្នកនាំពាក្យគណៈបកសង្គ្រោះជាតិបានបញ្ជាក់ថាគណៈបកសង្គ្រោះជាតិក៏ដូចជាប្រជាពលរដ្ឋខ្មែរមិនចង់មានការធ្វើសង្គ្រាមនោះទេវាហួសសម័យទៅហើយហើយវានៅសល់តែនយោបាយតែមួយគត់គឺការជជែកគ្នាដើម្បីរកដំណោះស្រាយពីព្រោះថាបើសិនខ្មែរមិនចូលជជែកគ្នានោះគ្មានអ្នកណាដោះស្រាយឲ្យខ្មែរទេគេហទំព័រមនសិការខ្មែរដដែលនេះបានលើកឡើងឲ្យដឹងបន្ថែមទៀតតាមរយៈលោកយឹមសវណ្ណអ្នកនាំពាក្យគណៈបកសង្គ្រោះជាតិបានបញ្ជាក់ថាទោះក្នុងកលតិសណ្ណាក៏ដោយក៏គណៈបកសង្គ្រោះជាតិនៅតែប្រកាន់ខ្ជាប់នៅវប្បធម៌សន្តិនិកជានិច្ចលោកយឹមសវណ្ណបានសង្កត់ធ្ងន់ថាក្នុងដំណោះស្រាយនយោបាយនៅប្រទេសកម្ពុជាបរទេសជាការបន្តបន្សំនោះទេព្រោះក្នុងការជួយដោះស្រាយបញ្ហារបស់ខ្មែរសំខាន់លើខ្មែរដូចគ្នាជុំវិញបញ្ហាខាងលើនេះលោកយឹមសវណ្ណអ្នកនាំពាក្យគណៈបកសង្គ្រោះជាតិបានបញ្ជាក់ពីជំហររបស់គណៈបកសង្គ្រោះជាតិថាគណៈបកសង្គ្រោះជាតិមិនចង់និយាយពីសម្បត្តិនោះទេហើយគណៈបកសង្គ្រោះជាតិចង់និយាយពីយុទ្ធធម៌ផ្នែកច្បាប់នៅរដ្ឋដំណោះស្រាយនយោបាយដើម្បីធ្វើយ៉ាងណាឲ្យការបោះឆ្នោតនៅពេលខាងមុខកុំមានបញ្ហាលោកយឹមសវណ្ណបានសង្កត់ធ្ងន់ថាប្រសិនបើមានស្ថានភាពបែបនេះយើងនឹងមានបញ្ហាបន្តទៀតដំណាងមូនិធី Coffee Anand ចែករំលែកបទពិសោធន៍ការបោះឆ្នោតដល់កោជបលោកអ្នកនាងជាទីមេត្រីបើយោងតាមគេហទំព័រអេស៊ីសរ៉ៃបានចុះផ្សាយឲ្យដឹងតាមរយៈមូនិធី Coffee Anand បានជួបពិភាក្សាដោះដូរយោបល់លើដំណើរការរៀបចំការបោះឆ្នោតជាមួយនឹងអគ្គលេខាធិការនៃគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតកោជបនៅព្រឹកថ្ងៃទី24ខែឧសភាដើម្បីឲ្យការបោះឆ្នោតនៅឆ្នាំ2017និងឆ្នាំ2018ប្រកបដោយភាពត្រឹមត្រូវនិងការជឿទុកចិត្តពីប្រជាពលរដ្ឋក្រោយជំនួបមិត្តធ្វាជាង1ម៉ោងនៅទីស្នាក់ការកោជបនោះនាយកប្រតិបត្តិកិច្ចការបោះឆ្នោតនៃអង្គការមូនិធី Coffee Anand លោក Elendos ថ្លែងថាលោកពំបានជជែកអំពីករណីអគ្គលេខាធិការរងកោជបលោកនីចរិយាដែលកំពុងជាប់ឃុំឡោយពោលគឺផ្ដោតទៅលើដំណើរការរៀបចំការបោះឆ្នោតនៅឆ្នាំ2017និងឆ្នាំ2018ខាងមុខគេហទំព័រអាស៊ីសេរីដដែលនេះបានបញ្ជាក់ឲ្យដឹងតាមរយៈលោក Elendos ថ្លែងថាលោកបាននិយាយគ្នាច្រើនជាមួយនឹងអគ្គលេខាធិការកោជបលលោកទេពនិថាអំពីអ្វីដែលគួរធ្វើដើម្បីកសាងទំនុកចិត្តនៅក្នុងដំណើរការបោះឆ្នោតព្រមទាំងចែករំលែកបទពិសោធន៍នៃការរៀបចំការបោះឆ្នោតនៅជុំវិញពិភពលោកផងដែរកន្លងមកនាយកប្រតិបត្តិនៃគណៈកម្មាធិការដើម្បីការបោះឆ្នោតដោយសេរីនិងយុត្តិធម៌នៅកម្ពុជាហៅកថាខំហ្វ្រែលោកកុលបញ្ញាលើកឡើងថាកោជបគួរតែជំរុញឲ្យដំណើរការចោះឈ្មោះបោះឆ្នោតឲ្យបានលឿនដើម្បីកុំឲ្យរំកិលទៅដល់ខែភ្លៀងនាំឲ្យលំបាកដល់ប្រជាពលរដ្ឋលោកអំពីវនីយឲ្យរដ្ឋាភិបាលត្រូវទទួលខុសត្រូវក្នុងការស្ដារបរិយាកាសនយោបាយឲ្យល្អឡើងវិញដើម្បីធានាឲ្យការត្រៀមប្រកួតប្រជែងនយោបាយនៅពេលខាងមុខនេះប្រកបដោយសេរីនិងយុត្តិធម៌ក្នុងរយៈពេល4អាណត្តិកន្លងទៅនេះស្ថាប័នរៀបចំការបោះឆ្នោតរងការចោទប្រកាន់ថាមិនមានភាពឯករាជ្យលំអៀងនិងមិនអាចជឿទុកចិត្តបានពីអ្នកបោះឆ្នោតជាដើមពលរដ្ឋរអ៊ូរទាំថាការចោះឈ្មោះបោះឆ្នោតមានភាពមិនប្រក្រតីដូចជាពលរដ្ឋមិនអាចចោះឈ្មោះបោះឆ្នោតបានដោយសារការរើសអើងនយោបាយការបាត់ឈ្មោះបោះឆ្នោតការមានឈ្មោះខ្មោចនិងការគំរាមកំហែងផ្នែកនយោបាយជាដើមបើទោះបីជាកោជបថ្មីតែងថ្លែងបញ្ញាធ្វើឲ្យការបោះឆ្នោតក្នុងពេលខាងមុខប្រកបដោយភាពត្រឹមត្រូវនិងយុត្តិធម៌ក្តីប៉ុន្តែស្ថានភាពនយោបាយបច្ចុប្បន្នដែលបកប្រឆាំងហាក់ត្រូវបានបកកាន់អំណាចកំពុងគៀបសង្កត់គ្រប់ច្រកលំហបែបនេះគេពិបាកនឹងជឿថាការបោះឆ្នោតអាចប្រកបដោយភាពសេរីត្រឹមត្រូវនិងយុត្តិធម៌តាមការបញ្ញារបស់កោជបថ្មីនេះណាអ្នកវិភាគបានបញ្ជាក់ថាដំណើរការបោះឆ្នោតនឹងមិនឯករាជ្យប្រសិនបើកោជបនៅតែរងការគំរាមកំហែងលោកអ្នកនាងជាទីមេត្រី
ងារមកឯព័ត៌មានពីគេហទំព័រមណ្ឌលព័ត៌មានស្ត្រីកម្ពុជាបានលើកឡើងឲ្យដឹងថាបន្ទាប់ពីជំនួបរវាងគណៈបក្សសង្គ្រោះជាតិនិងលោក Alan Dos តំណាងមូលនិធិ Kofi Annan កាលពីថ្ងៃទី23ឧសភាលោកយឹមសវណ្ណបានមានប្រសាសន៍ថាលោក Alan Dos សន្យាជំរុញឲ្យកម្ពុជាធ្វើការបោះឆ្នោតដោយសេរីនិងយុត្តិធម៌ចំណែកក្រុមអ្នកវិភាគលើកឡើងថាទោះជាមានការជំរុញពីមូលនិធិ Kofi Annan ក៏ដោយប្រសិនជាមន្ត្រីគណៈកម្មាធិការជ្រៀបចំការបោះឆ្នោតនៅតែទទួលរងការគំរាមកំហែងគឺការបោះឆ្នោតនៅតែប្រព្រឹត្តទៅដោយគ្មានភាពសេរីនិងត្រឹមត្រូវឡើយលោកយឹមសុវណ្ណបានថ្លែងដូចនេះនៅក្នុងសន្និសីទសារព័ត៌មានបន្ទាប់ពីដំណើររាជគណៈបក្សសង្គ្រោះជាតិដឹកនាំដោយលោកកឹមសុខាបានជួបពិភាក្សាជាមួយនឹងលោក Alan Dos តំណាងមូលនិធិ Kofi Annan នៅស្នាក់ការកណ្ដាលគណៈបក្សនេះកាលពីថ្ងៃច័ន្ទទី23ឧសភាលោកយឹមសុវណ្ណបានមានប្រសាសន៍ថាគឺជាការចាប់អារម្មណ៍ខ្លាំងពីសំណាក់សហគមន៍អន្តរជាតិចំពោះការបោះឆ្នោតនៅកម្ពុជាខាងមុខនេះលោកយឹមសុវណ្ណថ្លែងបន្តថាប៉ុន្តែចំណុចវិជ្ជមានដែលគាត់បានឆ្លើយឲ្យគណៈបក្សសង្គ្រោះជាតិយល់ឃើញថាល្អគឺថាគាត់បញ្ញាចិត្តធ្វើថាម៉េចធ្វើឲ្យមានដំណាភាពការជឿទុកចិត្តក្នុងការបោះឆ្នោតនៅក្នុងប្រទេសកម្ពុជាគេហទំព័រមណ្ឌលព័ត៌មានស្ត្រីកម្ពុជាដដែលនេះបានបន្ថែមឲ្យដឹងបន្ថែមទៀតថាចំណែកលោកបណ្ឌិតមាសនេះអ្នកស្រាវជ្រាវពីការអភិវឌ្ឍសង្គមនិយាយថាលោកសាតូចំពោះការបដិញ្ញារបស់លោក Alan Dos ដែលថាលោកនឹងរៀបការទៅលោក Kofi Annan អតីតអគ្គលេខាធិការអង្គការសហប្រជាជាតិដើម្បីឲ្យជួយជំរុញការបោះឆ្នោតនៅកម្ពុជាប្រកបដោយសេរីនិងយុត្តិធម៌លោកបណ្ឌិតបន្តថាបើគិតមកដល់ពេលនេះកម្ពុជាគឺមានប្រទេសជាមិត្តច្រើនណាស់ដែលស្ម័គ្រចិត្តចូលរួមខ្លាំមើលការបោះឆ្នោតដើម្បីឲ្យប្រកបដោយភាពត្រឹមត្រូវនិងឯករាជ្យប៉ុន្តែលោកសង្កត់ធ្ងន់ថាទោះបីជាមានប្រទេសច្រើនចូលរួមក្តីប្រសិនជាមន្ត្រីគណៈកម្មាធិការជ្រៀបចំការបោះឆ្នោតទទួលរងឥទ្ធិពលការគម្រាមកំហែងលើសិទ្ធិសេរីរបស់ពួកគេគឺការបំពេញការងារទាំងប៉ុន្មានរបស់ពួកគេអាចនឹងប្រឈមការខ្វះតម្លាភាពជាមួយគ្នានេះដែរលោកសំគុណធីមីនាយកប្រតិបត្តិគណៈកម្មាធិការអព្យាក្រឹតនិងយុតិធធដើម្បីការបោះឆ្នោតដោយសេរីនិងត្រឹមត្រូវនៅកម្ពុជាហៅកថានីហ្វិកនិយាយថាលោកពិតជាមានសេចក្តីរីករាយជាខ្លាំងសម្រាប់ការប្រកាសរបស់តំណាងមូលនិធិ Kofi Annan នេះលោកសំគុណធីមីបន្តថាសភាពការក្នុងប្រទេសបច្ចុប្បន្នគឺពិតជាគួរឲ្យមានក្តីបារម្ភព្រោះតែមន្ត្រីនៃគណៈកម្មាធិការជ្រៀបចំការបោះឆ្នោត2រូបកំពុងតែរងការចោទប្រកាន់ដែលជាហេតុនាំឲ្យដំណើរការរៀបចំការបោះឆ្នោតពិបាកនឹងប៉ាន់ស្មានថាអាចល្អប្រសើរឬយ៉ាងណានៅឡើយទេលោកសំគុណធីមីបញ្ជាក់ថានាពេលខាងមុខប្រសិនជាមានការដោះលែងមន្ត្រីនៃគយជបនឹងទម្លាក់បទចោទប្រកាន់លើពួកគាត់ទាំងអស់មែននោះលោកជឿជាក់ថាដំណើរការបោះឆ្នោតប្រកបជាអព្យាក្រឹតយ៉ាងពិតប្រាកដចំណែកលោកសូចន្ទាសាស្ត្រាចារ្យផ្នែកវិទ្យាសាស្ត្រនយោបាយយល់ឃើញថាបច្ចុប្បន្នគយជបកំពុងតែរងការគំរាមកំហែងដោយសារតែមានការចោទប្រកាន់ទៅតុលាការដែលជាហេតុបង្កការភ័យខ្លាចដល់ពួកគេក្នុងការអនុវត្តទូនីតិរបស់ខ្លួនដោយឯករាជ្យសាស្ត្រាចារ្យរូបនេះបន្ថែមថាប្រសិនជាកោជបទទួលរងឥទ្ធិពលពីគណៈបកនយោបាយណាមួយវាគឺជាឧបសគ្គដ៏ធំធេងសម្រាប់ដំណើរការបោះឆ្នោតលោកសូចន្ទាទទូចថាដើម្បីធ្វើឲ្យស្ថាប័នកោជបឯករាជ្យនិងអព្យាក្រឹតរីរដ្ឋាភិបាលត្រូវតែដោះស្រាយឬបញ្ឈប់ការចោទប្រកាន់ការចាប់ខ្លួនដាក់ពន្ធនាគារដោយករណីលោកនីចរិយានិងលោករងឈុនមន្ត្រីជាន់ខ្ពស់កោជបអាណត្តិថ្មីនេះមានសមាជិកមកពីគណៈបកធំ2ដែលមានអាសនៈនៅសភាគឺគណៈបកប្រជាជនកម្ពុជានិងគណៈបកសង្គ្រោះជាតិតាមរយៈនេះគេសង្កេតឃើញប្រទេសជាច្រើនសន្យាជួយទាំងបច្ចេកទេសនិងហិរញ្ញវត្ថុគឺមានប្រទេសជប៉ុនសហភាពអឺរ៉ុបអាមេរិកហើយអង្គការសហប្រជាជាតិក៏សន្យាជួយស្ថាប័ននេះដែរសមាគមខ្មែរកម្ពុជាក្រោមទទួលឲ្យរដ្ឋវៀតណាមគោរពសិទ្ធិមនុស្សស្របពេលទស្សនកិច្ចលោកអូបាម៉ាលោកអ្នកនាងជាទីមេត្រីព័ត៌មានមួយទៀតពីគេហទំព័រមណ្ឌលព័ត៌មានស្ត្រីកម្ពុជាបានចុះផ្សាយឲ្យដឹងថាសមាគមខ្មែរក្រោមមួយចំនួនក្រុងដាក់លិខិតទៅលោកបារ៉ាអូបាម៉ាដើម្បីស្នើឲ្យរដ្ឋវៀតណាមគោរពសិទ្ធិប្រជាពលរដ្ឋខ្មែរកម្ពុជាក្រោមស្របពេលដំណើរទស្សនកិច្ចប្រធានាធិបតីសហរដ្ឋអាមេរិកនោះនេះនៅប្រទេសវៀតណាមប្រធានាធិបតីសហរដ្ឋអាមេរិកលោកបារ៉ាអូបាម៉ាបានទៅដល់ប្រទេសវៀតណាមហើយដើម្បីបំពេញទស្សនកិច្ចរយៈពេល3ថ្ងៃដែលជាលើកដំបូងរបស់មេដឹកនាំអាមេរិកទៅកាន់ប្រទេសអតីតសត្រូវនៃសង្គ្រាមវៀតណាមជុំវិញដំណើរទស្សនកិច្ចមេដឹកនាំអាមេរិកនេះសមាគមខ្មែរកម្ពុជាក្រៅមួយចំនួនដែលវិស្វករស្ត្រីសូមសម្ភារពួកគាត់អះអាងថានឹងបញ្ជូនសេចក្តីថ្លែងការណ៍ទៅទូតលោកអូបាម៉ាគៀបសង្កត់វៀតណាមឲ្យគោរពសិទ្ធិរបស់ខ្មែរក្រៅដែលជាម្ចាស់ទឹកដី
គេហទំព័រមណ្ឌលព័ត៌មានស្ត្រីកម្ពុជាដដែលនេះបានបញ្ជាក់ឲ្យដឹងតាមរយៈលោកសឹងជំជួននាយកកម្មវិធីសមាគមខ្មែរកម្ពុជាក្រោមដើម្បីសិទ្ធិមនុស្សនិងអភិវឌ្ឍនិយាយថាសមាគមរបស់លោកគ្រូនឹងជួបពិភាក្សាគ្នាដើម្បីដាក់លិខិតទៅលោកអូបាម៉ាប្រធានាធិបតីអាមេរិកក្នុងគោលបំណងជំរុញឲ្យអាញាធិបតេយ្យវៀតណាមគោរពសិទ្ធិខ្មែរកម្ពុជាក្រោមលោកសង្ឃឹមថាប្រធានាធិបតីអាមេរិកនឹងលើកឡើងអំពីបញ្ហាសិទ្ធិមនុស្សជាមួយនឹងប្រទេសវៀតណាមលោកសឹងជំជួនបានបន្តថាបញ្ហារឿងខ្មែរក្រោមនៅក្នុងនោះក៏ជារឿងសំខាន់មួយដែរពីព្រោះខ្មែរដើមជាជនជាតិភាគតិចមួយរងការរំលោភបំពានច្រើនជាងគេបង្អស់ដោយគ្នានេះដែរលោកថៃសេថាប្រធានសមាគមខ្មែរក្រោមបានបញ្ជាក់ថាលោកនឹងដាក់លិខិតមួយផ្ញើទៅលោកបារ៉ាអូបាម៉ាដើម្បីជួយជំរុញអាញាធិបតេយ្យវៀតណាមឲ្យគោរពសិទ្ធិខ្មែរកម្ពុជាក្រោមបើទោះបីជាលោកដឹងថារដ្ឋាភិបាលវៀតណាមមិនដែលគោរពសិទ្ធិខ្មែរកម្ពុជាក្រោមក៏ដោយតែយ៉ាងហោចណាស់លិខិតរបស់សមាគមខ្មែរបង្ហាញអំពីការរំលោភបំពានសិទ្ធិយ៉ាងធ្ងន់ធ្ងរត្រូវបានប្រធានាធិបតីអាមេរិកចាប់អារម្មណ៍ការបំពេញទស្សនកិច្ចរបស់ប្រមុខដឹកនាំកម្ពុជាអាមេរិកលើកនេះក្នុងគោលដៅពង្រឹងទំនាក់ទំនងជាមួយនឹងប្រទេសនៅអាស៊ីទាំងសេដ្ឋកិច្ចនិងពាណិជ្ជកម្មប៉ុន្តែមន្ត្រីសិទ្ធិវិមានអាមេរិកនិយាយថាបញ្ហាដែលត្រូវផ្តោតលើដំណើរទស្សនកិច្ចរបស់លោកអូបាម៉ាទៅកាន់ប្រទេសវៀតណាមគឺបញ្ហាសិទ្ធិមនុស្សអាចជារបៀបវារៈសំខាន់មួយដែរក្នុងចំណោមបញ្ហាជាច្រើនលោកអូបាម៉ាបានលើកឡើងថាប្រទេសធំធំមិនគួររំលោភបំពានប្រទេសតូចតូចនោះទេងាកមកឯព័ត៌មានអន្តរជាតិពីគេហទំព័រថ្មីថ្មីបានចុះផ្សាយឲ្យដឹងថាចំនួនសមុទ្រចិនខាងត្បូងក៏បានស្ថិតនៅក្នុងរបៀបវារៈនៃដំណើរទស្សនកិច្ច3ថ្ងៃរបស់លោកប្រធានាធិបតីអាមេរិកបារ៉ាអូបាម៉ានៅក្នុងទីក្រុងហាណូយលោកបារ៉ាអូបាម៉ាបានទទួលឲ្យភាគីពាក់ព័ន្ធនៃចំនួនដោះស្រាយបញ្ហាដោយសន្តិវិធីហើយរដ្ឋធំធំគួរតែគោរពរដ្ឋតូចៗផងដែររដ្ឋធំធំមិនគួររំលោភបំពានរដ្ឋតូចៗនោះទេហើយចំនួនគួរតែដោះស្រាយដោយសន្តិវិធីនេះគឺជាការលើកឡើងមួយរបស់លោកបារ៉ាអូបាម៉ាដែលសម្ដែងទៅលើចំនួនដែនសមុទ្រក្នុងតំបន់ក្នុងសន្ទរកថានៅចំពោះមុខអ្នកចូលរួមប្រមាណ 2,000 នាក់ក្នុងក្រុងហាណូយនៃរុស្ស៊ីថ្ងៃទី24ខែឧសភានេះដោយមិនបានបញ្ជាក់ពីបញ្ហាជាក់លាក់លោកអូបាម៉ាក៏បានថ្លែងទៅកាន់អ្នកចូលរួមដែរថាវៀតណាមនឹងមានលក្ខខណ្ឌដ៏ល្អប្រសើរមួយក្នុងការទទួលបានសម្ភារៈយោធាដែលអ្នកត្រូវការដើម្បីធានាពីសន្តិសុខរបស់អ្នកនេះបើយោងតាមសារព័ត៌មាន Channel New Asia ដែលបានបន្ថែមដែរថាលោកបានសង្កត់ធ្ងន់ថាអាមេរិកនឹងបន្តជួយវឹកវើទីហានល្បាតវៀតណាមដើម្បីបង្កើនសមត្ថភាពដែនសមុទ្រឲ្យកាន់តែខ្លាំងផងដែរគេហទំព័រថ្មីថ្មីដដែលនេះបានបង្ហាញឲ្យដឹងបន្ថែមថាបើយោងតាមសេចក្តីថ្លែងការណ៍រួមរវាងអាមេរិកនិងវៀតណាមដែលចេញផ្សាយនៅថ្ងៃម្សិលមិញភាគីទាំងពីរបានអះអាងជាថ្មីនៃការបដិញ្ញារវាងប្រទេសទាំងពីរក្នុងការស្វែងរកដំណោះស្រាយសន្តិវិធីលើចំនួនអធិបតេយ្យនឹងដែនសមុទ្រក្នុងនោះរួមមានការគោរពឲ្យបានពេញលេញនៅនីតិវិធីការទូតនិងផ្នែកច្បាប់ដោយមិនប្រព្រឹត្តការគំរាមកំហែងឬប្រព្រឹត្តយោធាយោងតាមធម្មនុញ្ញអង្គការសហប្រជាជាតិនិងច្បាប់អន្តរជាតិដែលរួមបញ្ចូលទាំងអនុសញ្ញាអង្គការសហប្រជាជាតិស្ដីពីច្បាប់សមុទ្រផងដែរភាគីទាំងពីរក៏បានសម្ដែងការព្រួយបារម្ភចំពោះការអភិវឌ្ឍចុងក្រោយនៅក្នុងសមុទ្រចិនខាងត្បូងដែលបានបង្កភាពតានតឹងនិងបំផ្លាញសេចក្តីទុកចិត្តនិងគំរាមកំហែងសន្តិភាពសន្តិសុខនិងស្ថិរភាពសូមជម្រាបផងដែរថាដំណើរទស្សនកិច្ចរបស់ប្រធានាធិបតីអាមេរិកមកកាន់វៀតណាមក៏ស្របជាមួយនឹងភាពតានតឹងនៃចំនួនសមុទ្រចិនខាងត្បូងចំនួនសមុទ្រចិនខាងត្បូងមានរដ្ឋទៀមទាដូចជាប្រ៊ុយណេម៉ាឡេស៊ីហ្វីលីពីននិងវៀតណាមជាមួយនឹងចិនកន្លងមកធ្វើឲ្យត្បិតអាមេរិកមិនមែនជាភាគីទៀមទាក៏ដោយអាមេរិកបានប្រលូកខ្លួនចូលយ៉ាងជ្រៅតាមរយៈការពង្រឹងកិច្ចសហប្រតិបត្តិការជាមួយនឹងរដ្ឋទៀមទាដែលរាប់បញ្ចូលទាំងវៀតណាមផងដែរជាពិសេសនោះអាមេរិកបានប្រតិបត្តិការនាវាចម្បាំងនិងយន្តហោះទម្លាក់គ្រាប់នៅក្នុងតំបន់ចំនួនក្រោមលេសនៃការអនុវត្តច្បាប់អន្តរជាតិដែលត្រូវបានគេមើលឃើញយ៉ាងច្បាស់ថាជាសកម្មភាពប្រឆាំងទៅនឹងចិនដែលកំពុងតែប្រឹងវាទីនៅក្នុងតំបន់ចំនួនជាឯកតោភាគីនោះលោកអ្នកនាងជាទីមេត្រីព័ត៌មានសង្ខេបរបស់ក្រុមការងារនាងខ្ញុំនៅពេលនេះបានមកដល់ទីបញ្ចប់ហើយនាងខ្ញុំរ៉ូស្មារីយ៉ាសូមថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅចំពោះលោកអ្នកនាងដែលបានទស្សនាកម្មវិធីនេះតាំងពីដើមរហូតដល់ទីបញ្ចប់សូមអរគុណសូមគោរពលា